ខ្ញុំសូមចូលបន្ទប់ទឹកអូខេតាមសบายណាអឺណែអឺអូខេទុកឲ្យខ្ញុំថយទៅខ្លួនឯងណាហើយចូលទៅអ្នកនាងបានចង់ពនសំរើជ្រើយកនាងអីម៉េចអូយប្រកបរកប្រកបរកនាងអូយអីកុំស្រីនាងនាងពីបាននាងលោកឯងចង់ឆក់យកឱកាសភ្លាមភ្លាមមែនទេឆក់យកឱកាសត្រង់ណាអ្នកនាងដូរសង្កត់លើខ្ញុំតែខ្លួនឯងទេកុំមកក្រំបានណាមិញនឹងលោកឯងអោបខ្ញុំខ្លាំងណាស់នេះអ្នកនាងមិនមើលខ្ញុំក្នុងលក្ខណៈល្អខ្លះទេអត់ទេគ្រប់យ៉ាងដែលលោកឯងធ្វើណាខ្ញុំគិតថាលោកឯងមានល្បិចខ្ញុំមិនមែនមកនឹងដូចចិត្តទេណាអ្នកនាងខ្ញុំគិតអ្វីធ្វើបែបហ្នឹងហើយនេះលោកឯងគិតចង់ធ្វើអីខ្ញុំក្តៅខ្ញុំចង់ដោះអាវចេញណាកុំគិតថាលោកប៉ាបើកផ្លូវហើយគិតចង់ធ្វើអីតាមអំពើចិត្តនោះខ្ញុំគ្រាន់តែក្តៅទេនឹងគ្មានអ្វីរវាងយើងកាត់ឡើងគ្រប់យ៉ាងគ្រាន់តែរៀបការបោកបញ្ឆោតចាំទៅអូអញ្ចឹងហ៎ប៉ុន្តែខ្ញុំឃើញនៅក្នុងរឿងល្ខោនណាគេរៀបការបោកបញ្ឆោតនៅពេលណាទីបំផុតគេបានគ្នាគ្រប់គ្នាមែនទេអាយអាក្រក់កុំគិតចាំមានផ្លូវកាត់ណាវាមិនងាយទេណារឿងបែបនេះបរោះគេមិនចូលចិត្តឲ្យស្រីមើងងាយទេណាកុំមើងងាយបរោះបែបនេះគេប្រកាន់អេប្រកាន់ស្អីប្រកាន់ថានៅទីបញ្ចប់នេះអាយកុំធ្វើប្រអេប្រដាស់នៅម្ដុំនេះណាថយជាងឯងឆ្ងាយ